សូមបងប្អូនប្រជាពលរដ្ឋខ្មែរបង្កើនការប្រុងប្រយ័ត្នឯកបានខ្ពស់តេតតូចជាមួយនឹងរដូវភ្លៀងធ្លាក់ក៏ដូចជាខ្យល់កន្ត្រាក់ដូចគេដូចជាភ្នែកបន្ទោលរន្ទះបាញ់ជាដើមបាននៅក្នុងរដូវនេះបាទគឺមានការកាត់ឡើងញឹកញយមែនទែនរឿងរ៉ាវមួយនេះគឺតេតតូចជាមួយនឹងផ្ទះជាច្រើនខ្នង บัดนําเลยตึกใดខេត្តស្ទឹងត្រែងบัดត្រូវបានខ្យល់កន្ត្រាក់បំផ្លិចបំផ្លាញបាទអ្នកខ្លះទៀតក៏មានការហៅដំបូលផ្ទះហ្នឹងទៅធ្លាក់ទៅក្នុងបឹងឬក៏នៅក្នុងស្រះទឹកបាទប៉ាវដំបូលទៅតែម្ដងហើយដើមឈើវិញដួលប្រុងព្រាតប្រកោភ្លើងវិញក៏ខ្ទេចបាទតែឃើញហើយគួរឲ្យខ្លាចខ្លាំងមែនទែនអញ្ចឹងដើម្បីដល់ព័ត៌មានមួយនេះកាន់តែច្បាស់សូមតាមដានព័ត៌មានលម្អិតដូចតទៅ ផ្ទះសំបែងនិងផលដំណាំរបស់ប្រជាពលរដ្ឋជាច្រើនខ្នងត្រូវបានរងការបំផ្លិចបំផ្លាញដោយសារតែខ្យល់កន្ត្រាក់កាលពីថ្ងៃទី 11 ខែមិថុនាឆ្នាំ 2022កន្លងទៅតែពុំមានគ្រោះថ្នាក់ទៅដល់ប្រជាពលរដ្ឋណាម្នាក់នោះឡើយ ការជាអធិពលពីគ្រោះធម្មជាតិខាងលើនេះគឺបានកើតឡើងកាលពីរសៀលថ្ងៃទី11ខែមិថុនាឆ្នាំ2022រហូតដល់យប់មេឃបើគឺមេឃនៅតែមានពពកសម្បល់ខ្មៅព្រមទាំងធ្លាក់ភ្លៀងយ៉ាងខ្លាំងថែមទៀតផងនៅមានខ្យល់កន្ត្រាក់ថែមទៀតក៏បានបង្កជាការប៉ាវដំបូលផ្ទះដួលរលំដើមឈើជាដើម ដែលយើងឃើញហើយគួរឲ្យខ្លាចជាទីបំផុតបើតាមព័ត៌មានបឋមនៅព្រឹកថ្ងៃទី12ខែមិថុនាឆ្នាំ2022ម្សិលមិញនេះបាទអាជ្ញាធរគ្រប់ក្រុមហ៊ុនត្រៃខេត្តស្ទឹងត្រែងនៅមិនទាន់បង្ហាញអំពីព័ត៌មានលម្អិតអំពីការខូចខាតទាំងស្រុងនោះឡើយដោយរងចាំធ្វើការស្រង់ស្ថិតិពីមេឃុំមេភូមិបាទចៅសង្កាត់ដើម្បីធ្វើការចុះផ្ដល់អំណោយការកោបាក់កំហុសមកកាក់បាក់កំហុសទៅដល់ប្រជាពលរដ្ឋដែលកំពុងតែរងគ្រោះ តែបើតាមព័ត៌មានបឋមបានដឹងផងដែរថានៅឃុំបាទនៅក្នុងឃុំស្រែឫស្សីស្រុកថារ៉ាត់បរវត្តបាទគឺមានផ្ទះសំបីរបស់ប្រជាពលរដ្ឋប្រមាណជា3ខ្នងត្រូវបានបំផ្លិចបំផ្លាញដោយសារតែខ្យល់កន្ត្រាក់និងនៅសង្កាត់ស្ទឹងត្រែងមានផ្ទះមួយខ្នងត្រូវបានប៉ាវដំបូលធ្លាក់ចូលទៅក្នុងទឹកស្រះដែលមានចម្ងាយប្រមាណជាជាង100ម៉ែត្រពីផ្ទះឯណោះ បាទអវិហាវទៅដល់ទីបាទគួរឲ្យខ្លាចមែនទែនហើយផ្ទះមួយខ្នងនេះត្រូវបានសាខាកាកបាទកោះហមខេត្តស្ទឹងត្រែងនាំយកអំណោយទៅសង្គ្រោះភ្លាមៗបាទនៅព្រឹកថ្ងៃទី 12មិថុនានោះផងដែរ បាទអញ្ចឹងពុកម៉ែបងប្អូនឃើញហើយបើបង្កើនការប្រុងប្រយ័ត្នបាទគួរខ្លាំងមែនទែនមកជាពិសេសផ្ទះប្រជាពលរដ្ឋដែលប្រក់អំពីសង្កសីបាទជាពិសេសគឺស្លឹកអីហ្នឹងបាទដោយសារតែឥឡូវនេះគឺសាហាវណាស់បាទផ្ទះខ្យល់កន្ត្រាក់លីលំជាមួយនឹង បាទព្រៃបន្ទោលបាទហើយភ្លៀងធ្លាក់ខ្លាំងហ្នឹងក៏បណ្ដាលឲ្យផ្ទះពួកគាត់រងការខូចខាតយ៉ាងដំណំបាទសាហាវមែនទែនបាទដបូលផ្ទះបាទយើងឃើញថាប៉ាវទៅតែម្ដងបាទហើយជាពិសេសគឺប៉ាវឈៀងមួយរយម៉ែត្រឯណោះដែលសំណាងមែនទែនដែលមិនបណ្ដាលឲ្យបងប្អូនប្រជាពលរដ្ឋណាម្នាក់មានការរងរបួសដោយសារតែខ្យល់កន្ត្រាក់ក៏ដូចជាភ្លៀងរន្ទះនោះអញ្ចឹងរឿងរ៉ាវព័ត៌មានបាទក៏ដូចជាព័ត៌មានមួយនេះយើងខ្ញុំក
thamai chi bantop tiet pi chnae yeu khnyom som akon chran som chumrieb lia.